មើលអើយធ្វើតាម comment បងប្រុសម្នាក់គាត់ថាឲ្យដាក់អើយអានេះលើកគីឡូថាវាអាចលើកបានប្រហែលគីឡូអញ្ចឹងឥឡូវខ្ញុំដាក់ដែក2ដែកនេះដែកប្រហោងទេវាធ្ងន់ប្រហែលជា2ខាំអីដែរវាស្រាលហ្មងហើយយើងដាក់ចងមួយជើងវាចាំមើលថាតើកម្លាំងម៉ាស៊ីនហ្នឹងវាអាចលើករួចប្រហែលគីឡូអញ្ចឹងណាព្រោះតាមម៉ាស៊ីនថងទូទាំងអីនេះវាចូលចូល7គីឡូជាងអីចាក់ប្រេងមកពេញទៀតចូល7គីឡូកន្លះទៅ8គីឡូហើយនេះកន្លែងខ្សែរ៉ាវាចាំមើលថាស្លាបហ្នឹងវារឹងអាចទប់ទល់នឹងអើយនេះរួចអត់គីឡូបានប្រហែលគីឡូកម្លាំងម៉ាស៊ីនហ្នឹងអាចលើកបានប្រហែលគីឡូហើយថាវាមានបញ្ហាអីអត់ដាច់សាច់ពៀនឬក៏របប servo អីតាមដំណើរទៀតយើងចាំមើលជាក់ស្ដែងសិនយើងសេរីស្រង់វាជើងហើយយើងសេរីបន្ថែមគ្រឿងក្នុងទៀតចាំទស្សនាអស់គ្នាបងប្អូនហើយដៃយើងដាក់ខាងនេះខាងនេះមួយខាងនេះមួយដើម្បីឲ្យស៊ីគ្នាអញ្ចឹង